ខ្ញុំបាទសូមជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីឡើងមកនេះទីមួយនឹកលោកលោកស្រីអ្នកនាងកញ្ញាផងប្រហែលជាលោកលោកស្រីអ្នកនាងកញ្ញានឹកដល់ពួកយើងខ្លះដែរពួកយើងនឹកលោកអ្នកនាងកញ្ញាមិនភ្លេចទេហើយឡើងមកនេះគ្រាន់តែចង់ជម្រាបថាពេលនេះពួកយើងកំពុងតែរងចាំមើលថាតើការតវ៉ារបស់អ្នកស្រីប្រធានអាស៊ីសេរីនឹងតវ៉ាសម្រេចបានបែបណាបើសិនជាសម្រេចបានយើងនឹងត្រៀមខ្លួនចូលធ្វើការវិញក៏ប៉ុន្តែបើសម្រេចមិនបានទេយើងក៏នឹងត្រៀមខ្លួនដើម្បីបង្កើតស្ថាប័នថ្មីមួយទៀតដើម្បីចូលខ្លួនមកបម្រើជូនលោកលោកលោកស្រីអ្នកនាងកញ្ញាទន្ទឹមគ្នានេះដែរខ្ញុំបាទក៏សូមអរគុណលោកអ្នកនាងកញ្ញាទាំងអស់ដែលតែងតែបង្ហាញសមានចិត្តចង់ជួយក្រុមការងាររបស់យើងខ្ញុំខ្ញុំបាទបានតាមដានជាហូរហែគឺបង្ហោះនៅលើបណ្ដាញសង្គមថាសុខចិត្តបង់1ដុល្លារសុខចិត្តបង់5ដុល្លារដើម្បីក្នុងមួយខែដើម្បីជួយទ្រទ្រង់ដំណើរការអាស៊ីសេរីឡើងវិញខ្ញុំបាទតាំងនាមដល់ក្រុមការងារវិទ្យុអាស៊ីសេរីទាំងអស់នឹងសូមអរគុណលោកលោកស្រីពូមីងមាទាំងអស់ដែលមានសមាជិកដើម្បីជួយទ្រទ្រង់ឲ្យអាស៊ីសេរីនឹងដំណើរការឡើងវិញក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះឆ្លៀតឱកាសនេះខ្ញុំបាទសូមជម្រាបថាមកទល់នឹងពេលនេះក្រុមការងាររបស់យើងគ្មានគោលការណ៍ណាមួយដើម្បីដើររេអង្គាសប្រាក់ទេខ្ញុំបាទក្តីបើសិនជាយកលុយមកឲ្យខ្ញុំបាទសូមមេត្តាកុំអអន់សុគចិត្តបើខ្ញុំបាទមិនទទួលខ្ញុំបាទនឹងមិនទទួលពេលនេះទេក៏ប៉ុន្តែយើងនឹងទទួលប្រសិនបើយើងបង្កើតគោលស្ថាប័នមួយបានហើយយើងមានគណនេយ្យត្រឹមត្រូវមានអ្នកទទួលត្រឹមត្រូវនៅពេលហ្នឹងយើងនឹងបង្ហោះជូនជាសាធារណៈនៅលេខគណនេយ្យថ្មីរបស់យើងប្រសិនបើយើងបើកវិទ្យុអាស៊ីសេរីឬមួយក៏យើងហៅថាទូរទស្សន៍អាស៊ីសេរីថ្មីពេលនោះខ្ញុំបាទនឹងជម្រាបជូនលោកលោកស្រីអ្នកនាងកញ្ញាដើម្បីទទួលយកប្រាក់ឧបត្ថម្ភទាំងនោះដូច្នេះគ្រាន់តែចង់ជម្រាបជូនលោកអ្នកនាងកញ្ញាថាវិទ្យុអាស៊ីសេរីយើងនឹងវិលដំណើរការមកវិញក្រោមក្របខ័ណ្ឌអាស៊ីសេរីដដែលបើសិនជាតតាំងបានឬមួយក្រោមក្របខ័ណ្ឌអង្គការថ្មីមួយទៀតហើយនៅពេលហ្នឹងយើងក៏នឹងជម្រាបជូនលោកអ្នកនាងថាតើលោកអ្នកនាងកញ្ញាអាចជួយក្រុមយើងបានដោយរបៀបណាដែលមានលេខគណនេយ្យត្រឹមត្រូវតែម្ដងដូច្នេះនេះគ្រាន់តែជាការជម្រាបជូនដំណឹងបណ្ដោះអាសន្នទេយើងនឹងវិលមកជួបលោកអ្នកនាងជាថ្មីឡើងវិញនៅព័ត៌មានថ្មីថ្មីតទៅថាតើយើងនឹងបង្កើតថ្មីឬមួយក៏យើងនឹងដំណើរការវិទ្យុអាស៊ីសេរីចាស់បាទសូមអរគុណលោកអ្នកនាងកញ្ញាសូមជម្រាបលាតែត្រឹមនេះ។